ព្រោះកឋិនទានគឺជាទានមួយដែលមានក្នុងពុទ្ធសាសនាតើហើយជាទានដែលបុគ្គលណាបានធ្វើឲ្យបុគ្គលនោះរមែងញ៉ាំងអានិសង្សឲ្យកើតទាំងពីរអ្នកធ្វើកឋិនបានអានិសង្សខ្លួនយើងមួយបានដល់ប្រសង់អ្នកទទួលនឹងមួយទៀតឃើញទេញោមអានិសង្សលោកបាន5អនាមន្តចារោអសមាទានចារោគណៈភោជនੰយាវតតជ័យវរੰយោយតតជ័យវរូបាតោសោនៃសង្ពវិសតិនេះ5យ៉ាងនេះស្ដាប់តាន់តាន់ដឹងឯងបល័យសតចឹងទៅអានិសង្សរបស់ញោមដែលត្រូវបានពីកឋិនញោមទី1គឺភភខបញ្ញាវិសារតោមានបញ្ញាបាទព្រោះអីបានមានបញ្ញាហេតុអីធ្វើកឋិនទៅទៅកើតបញ្ញាថាកឋិននេះតើតែយកបញ្ញាយកទៅធ្វើបើអត់បញ្ញាធ្វើកឋិនអត់កើតទេព្រោះកណាត់ស្បង់ជីវរត្រូវតែមើលខ្នាតទៀតអានឹងបើចេះធ្វើលៀងលៀងឬទៅគេបញ្ចូលអត់តែទិញបានអានឹងត្រូវអានឹងទៅអានឹងអត់ទេគេយកបញ្ញាទៅយកទៅទិញទៅញោមទៅដល់គេសើមើលនេះអាណាដេកាត់ដាច់ប្អូនអានឹងដាច់អាណាធ្នេប្រក់ប្អូនអូអានេះប្រក់អើអត់យកទេអាណាអត់ប្រក់ប្អូនអត់សង្ក្តីអាណាពីរជាន់អាណាមិនជាន់ប្អូនអានឹងបើអ្នកល្ងងទៅមិនទៅចេះសួរអញ្ចឹងមែនទេញាតិញោមចឹងអ្នកដែលមានបញ្ញាយកទៅធ្វើកឋិនតើដូចញាតិញោមអញ្ចឹងសើមានបញ្ញាបើអត់បញ្ញាពេលខ្លះគេបោកដល់គេបោកបោកយ៉ាងម៉េចអ្នកលក់ខ្លះខ្លះសល់លក់អត់ដាច់ទេញោមវាខុសខ្នាតណោះអើយាយខ្ញុំលក់រាល់ថ្ងៃទេតែអានេះទេដាច់រហូតនេះនេះអាធឺនេះលក់គ្មានពេលទៅនេះអស់មួយកៃយកមួយកៃអស់មួយលៀងយកមួយលៀងអស់មួយត្រៃយកមួយត្រៃនេះអានេះយើងថាអាហ្នឹងមែនវាទិញរហូតតែអាហ្នឹងយកទៅទៅចំអាអេអាខុសខ្នាតនោះគេថាអាហ្នឹងដាច់អស់អាលគេបោះតូគេគេលក់អាត្រឹមត្រូវវិញនោះឯងទៅយកមួយលៀងឧទាហរណ៍មួយលៀង40គេលក់បាទ30ថោកល្អហាងអូនថោកល្អអូននៅនោះទិញ40យីឯងចឹងឃើញទេថាឲ្យទៅទិញជាមួយខ្ញុំបានខ្ញុំទេ30នោះនោះយីឯងនោះឃើញទិញ40បោះឯងខុសសោះទៅអួតគេទៅបានថោកណាញោមណោះណាញោមណោះប្រទេសចឹងអ្នកលក់ខំទៀតមិនស្រួលតើប៉ុន្តែយើងគួរគិតមើលពេលខ្លះវាមានច្រើនធឺជាពោញោមនេះអាត្មាប្រាប់ញោមប្រាប់ឲ្យអស់ថ្ងៃនេះទេសពីកឋិនណាទេសពីកឋិនដល់ប្រាប់រឿងកឋិនជីវរទៅទិញនៅផ្សារមានច្រើនធឺជីវរវាអាចមាន4ធឺអាធឺថោកបំផុតអាបន្ទាប់ថោកអាបន្ទាប់ថ្លៃអាថ្លៃបំផុតបើជាពោអាថោកបំផុតអាហ្នឹងគេហៅប្រឌិបញោមណាលោកចាហៅប្រឌិបញោមស្គាល់ទេស្គាល់អាប្រឌិបទេអើស្គាល់ស្រួលនិយាយគ្នាបើក្មេងៗឡូវគេមិនស្គាល់អាប្រឌិបមកបាទប៉ុន្តែបើចាស់ចាស់យើងស្គាល់ទេណាប្រឌិបមកនឹងប្រឌិបថោកបំផុតដែរតែថោកបំផុតក៏អត់មានអ្នកប្រើបំផុតដែរយកទៅប្រគេនលោកលោកអត់ប្រើទេប្រឌិបមកព្រោះវាធ្ងន់ណាស់ញោមប្រឌិបធ្ងន់ណាស់ប្រើអត់ត្រូវទឹកភ្លៀងអត់អីទេបើត្រូវទឹកភ្លៀងអូសដូចពោនោះក្រខ្លួនអត់បាយល្ងាចផងអូសដូចពោនោះតាមសួរសគុតក្តារទៀតទៀតសំលោកតូចតូចផងដូចវត្តប្រាសាទនាងខ្មៅអីតាមសួរសគុតលោកទៀតចឹងអាប្រឌិបនេះតម្លៃថោកទេថោកមែនទេញោមថោកថោកហ៎ប៉ុន្តែក៏អត់មានលោកប្រើដែរនេះអាត្មាជួយប្រាប់ញោមណាព្រោះអាត្មាលោកដូចគ្នាអាត្មាដឹងចិត្តដល់អត់ប្រើទេជាពបន្ទាប់ថោកលំដាប់លើសថោកគឺផាសរិនតើផាសរិននិងផាសរិននឹងថោកបន្ទាប់ថោកអានឹងមិនមែនថោកពេកបន្ទាប់ថោកព្រោះអាបន្ទាប់ថោកបាននេះក្បែរថោកមែនទេញាតិញោមនឹងផាសរិនសរិននេះបើទៅនៅអាមេរិកកាលអាត្មាទៅនៅអាមេរិកមួយខែជាងនោះអានឹងទៅតាមវត្តសិតតែសរិននោះព្រោះស្រុកអាមេរិកទៅជាស្រុកតកអាត្មាវាមិនដែលសមគេក៏ទៅដំបងនោះអានេះក៏ពាក់អាអាវនេះក៏ញុកដៃនេះបំញុកណាទៅជាម្លេះម្លេះអញ្ចឹងគេយកអាផាសរិនហ្នឹងយកមករុំជាពោផាសរិនហ្នឹងណារុំហ្នឹងបើរុំអញ្ចឹងទៅជាក៏លែងសូវទៅជាវាឃុំស្រួលតែនៅខ្មែរអត់ប្រើទេសរិននោះ ណែហើយបាទបន្ទាប់ថ្លៃផាសប៉ានញោមញោមអើយស្គាល់ផាសប៉ាននៅស្គាល់ហើយលហើយស្រួលញោមស្រាលលហើយក៏តុនល្អហើយពាក់ទៅដូចតំណងផាសប៉ានហ្នឹងទៅតុនល្មើយស្រួលតែវាថ្លៃបន្តិចហើយណាញោមអាតុនស្រួលប៉ុន្តែវាថ្លៃតើតែបើសិនជាបានថ្លៃឲ្យរបស់ថ្លៃដល់លោកលោកប្រើរបស់ហ្នឹងអមអអទេអចុះបើយើងបានអាថោកយកទៅប្រគេនលោកលោកអត់ប្រើយ៉ាងម៉េចដែរអមអអត់នោះលោកអត់ប្រើផងចំចៃដន្យអាក្រាស់ចំមកប្រឌិបខ្លះយកទៅលោកដាក់វងននបដ ாய் រៀងក្រាស់ក្រាស់ស្រួលដាក់វងននទៅមកចប់នេះអាជពមួយទៀតអាថ្លៃបំផុតថ្លៃបំផុតគេហៅជពសោតញោមសោតថ្លៃណាញោមមែនទេដឹងនៅដឹងហើយនេះដោយលោកប៉ែឡោប្រើគេហៅសោតហេនេះមិនមែនទិញខ្លួនឯងទេគេប្រគេនទេប៉ុន្តែថ្លៃហ្នឹងមិនសូវមានគេប្រើទេអើគេមិនសូវគេប្រើព្រោះអីព្រោះលោកមិនសូវចូលចិត្តប្រើអានេះវាល្អិលល្អិលហើយជប់ញើសវាមានផ្លូវណាចេញវាញើសជាប់អស់ហើយណាចឹងមិនសូវលោកប្រើដែរទេណាញោមណាឲ្យបើស្រួលទិញផាសប៉ានទៅតើផាសប៉ានទៅប្រគេនលោកញោមតាមាអាត្មាធានាធានាតែទិញយកទៅប្រគេនលោកដាច់អស់លើហ្នឹងតើប្រើទាំងអស់លើហ្នឹងតែបើយកអាប្រឌិបទៅលោកហ្នឹង A ទាំងអស់លើហ្នឹងមាន B មួយទេ A ទាំងអស់នេះអាត្មានិយាយអំពីសម្ពុតនៃការធ្វើកឋិននេះតើចង់ប្រគេនប្រសង់ព្រះដ៏មានពភិព្រះអង្គសម្ដែងថាសុខសតិតាមេធាវីសុខាំងសោអធិកិច្ចតិតើបុគ្គលដែលមានប្រាជ្ញាឲ្យសេចក្តីសុខដល់អ្នកដទៃរមែងបានសេចក្តីសុខនោះមកខ្លួនវិញឃើញទេញាតិញោម